បាទឥឡូវនេះវីដេអូ highlight ក៏បានបញ្ជូនមកដល់ការប្រកួតតន្ត្រីចំណាត់ថ្នាក់លេខ3ដែលចាប់ផ្ដើមនៅវេលាម៉ោង 16:00 នាទីរសៀលបាទឯកសណ្ឋានពណ៌សជឺជាក្រុមរបស់ជាក្រុមបង្កេតបាទឈុតពណ៌ទឹកបិចនេះគឺជាបាទវិសាខាបាទមុនការប្រកួតចាប់ផ្ដើមក៏មានការគ្រប់វិញ្ញាណខណ្ឌបាទយោធិនដែលបានពេកលីដែរបាទបន្ទាប់ពីមានការទូក្របបាទយើងចូលរួមបាទចែករំលែកបាទក៏ដូចជាបាទទុកដល់ក្រៀមក្រំមែនតើបាទឥឡូវយើងបាទការកែបាល់ផ្ដើមចេញពីបាទបង្កេតនេះគឺជាឱកាស free kick ជាលើកដំបូងបាទប៉ុន្តែផុតដៃកែសុកសេឡាការទាត់កន្លែងនេះបាទត្រូវបានរំខានដោយសារការពៀវិសាខាការលើករបស់បាទច័ន្ទវឌ្ឍនាការហើយក៏បានធ្លាក់មកចូលជើងយូហេយូស៊ីហាម៉ារឹងប៊ុនហៀងគឺជាអ្នកតែបាល់ចេញបាទរឹងប៊ុនហៀងគាត់ឆ្លាតគាត់រត់មកដល់បាទឱកាសកន្លែងនេះជាការតបបាជ្រុងរបស់ច័ន្ទវឌ្ឍនាការប៉ុន្តែនៅតែជួយសង្គ្រោះនៅតំបន់ការពារក៏ដូចជាខ្សែការពាររបស់បាវីសាខាការវាយបកត្រឡប់មកវិញសរតនាមានឱកាសបាកឹបមួយហើយក៏សម្លឹងបញ្ជូនមកខាងក្រោយចនតាបាស្តូសបាទទាត់ប៉ះខ្សែការពារបាយូស៊ីបាណាការស្រូមកតំបន់ខាងស្ដាំវឌ្ឍនាការក៏មិនគិតយូរដែរបាទទាញរកអេឡង់ជើងឆ្វេងទាត់បញ្ចប់ទីប៉ុន្តែបាល់នេះរំលងរបស់ទីជិញទៅខាងក្រៅបាទការបញ្ជូនបាល់ឆ្ងាយដល់ល្អមកដល់តំបន់សាទីសាទីមានឱកាសបាទបង្កើតទេពកសោផ្ទាល់ខ្លួនជាមួយនឹងស្លេសេនហើយក៏មានឱកាសសុតចំគោដៅប៉ុន្តែថាចារធីជាអ្នកសង្គ្រោះបានបាទទេពកសោការបញ្ជូនបាល់រំលងស្លេសេនហើយក៏មានឱកាសបាទបញ្ចប់ទីប៉ុន្តែត្រូវបានសង្គ្រោះដោយថាចន្ទធីនៅតែមានឱកាសជាបន្តសម្រាប់បង្កេតវ៉ាន់តៃលមៃមានឱកាសសុទ្ធប៉ុន្តែបាល់នេះស្រាលស្រាលកែវសុកសេឡាចាក់បាល់បានបាទសាទីមានឱកាសទីញទាត់ពីចម្ងាយមុននឹងបញ្ចប់វគ្គទី1លទ្ធផលវគ្គទី1 0-0ចូលដល់វគ្គទី2បាទមិនខុសប្លាយពីវគ្គទី1ដូចគ្នាក្រុមទាំងពីរនៅតែមានរក្សានៅតែរក្សាប្រព័ន្ធលេងស្រដៀងគ្នានេះគឺជាឱកាសតបបាល់ហ្វ្រីគីងនៅដើមវគ្គទី2ប្រធានក្រុមច័ន្ទវឌ្ឍនាការបាទទាត់ចំគោដៅប៉ុន្តែកែវសុកសេឡាផ្ទះបាល់នេះចេញទៅខាងក្រៅបាទយូហេយូស៊ីហាម៉ាការបញ្ជូនបាល់ជ្រុងទៅបង្គោលទី2ប៉ុន្តែបាល់នេះផុតមិត្តរួមក្រុមទៅហើយការបញ្ជូនបាល់របស់សិនកកដាមានឱកាសនៅមុខទីរបស់បង្កេតប៉ុន្តែរំខានដោយខ្សែការពារឃ្លៀបាល់ចេញមកខាងក្រៅសរតនាមានឱកាសសុទ្ធមួយលើកដោយប្រើប្រាស់ជើងឆ្វេងបាទថាចន្ទធីជួយសង្គ្រោះមិនមានការពិន័យហើយក៏មិនមានការតបបាល់ជ្រុងដែរពីការប៉ុនពងបាទរបស់អុកសវណ្ណក៏ដូចជាចនតាបាស្តូសការបញ្ជូនបាល់ការហក់ប្រជែងបាទរបស់បាទយូសកេយូស៊ីបាណាបាទបាល់នេះបាទប៉ះបង្គោលទីបន្តិចទេបាល់ចេញទៅខាងក្រៅបាទលទ្ធផល90នាទី0-0បាទឈានដល់ការកាត់សេចក្តីបាទ11ម៉ែត្របាទក្របបាល់បាទរបស់ពុំបារាំងជាក្របបាល់ដំបូងជាក្របបាល់នាំមុខបាទសម្រាប់បង្កេតទៅលើវិសាខាការទាត់របស់ចនតាបាស្តូសក៏ជាក្របបាល់ដ៏ល្អដូចគ្នាហើយក៏ជាក្របបាល់មួយទួនឹងមួយបាទវិសាខា1បង្កេត1សម្រាប់ការតបបាល់កាត់សេចក្តី11ម៉ែត្រក្របបាល់ទី2របស់បង្កេតបញ្ចប់ដោយខ្សែបំរើសញ្ជាតិជប៉ុនយូហេយូស៊ីហាម៉ាបាទទាត់ដាច់ចង្កេះកៅសុកសេឡាចូលដល់ឱកាសរបស់អាលីសាទាត់ខាងក្រោមគណៈដែរថាចន្ទធីបាទអោនទៅជួយសង្គ្រោះមិនទាន់ការទាត់ដល់លឿនរបស់អាលីសាកន្លែងនេះដូចគ្នាការទាត់របស់ឈឿងវិស្ណុបាទទៅជ្រុងខាងស្ដាំក៏ដូចជាជ្រុងខាងឆ្វេងរបស់អ្នកចាំទីសិនសូវ៉ាន់ម៉ាការ៉ានៅតែបន្តក្របបាល់បញ្ចូលទីឲ្យវិសាខាបាទចូលដល់ចំណុចនេះបាទចន្ទថាចន្ទាការព្យាយាមទាត់បាល់ទៅជ្រុងខាងលើប៉ុន្តែបាល់ប៉ះបង្គោលទីហើយការបញ្ចប់ទីរបស់បាទអុកសវណ្ណហើយក្របបាល់ចុងក្រោយបាទរបស់ម៉ាត់ណូរុនបាទយើងឃើញថាការសង្គ្រោះដោយមានភាពជឿជាក់បាទរបស់កែវសុកសេឡាក
็คลายเชียบาการตบบาการเสกใดให้ยืงกับบานรกเฮงให้ก็ยืงอบอสาโตดอกรงจำนัดธนาลิบใบบิสาขาให้ก็ยืงโจรวมสอดได้สำหรับบังเกตบาดได้บาราใจขนมกาดันดามจำนัดธนาลิบใบในปีนรวนสำได้อักเกะมหาสนาบริโจนไซน์เลติดาปรัมปีชนะปีปอนมาเผยใบปีปอนมาเผยบุญ